ហានិភ័យហើយកុំចេះតែថាភ្នំពេញលិចទឹកនៅអូស្ត្រាលីភ្លៀងធ្លាក់ខ្លាំងបន្ថែមទៀតនៅទីក្រុងស៊ីដនីខណៈដែលមនុស្សរាប់ម៉ឺននាក់ត្រូវជម្លៀសម្សៅស៊ុបឆេហ55មាន4ខ្នាតសម្រាប់ជ្រើសរើសដូចជា17ក្រាម200ក្រាម400ក្រាមនិង800ក្រាមបទបញ្ជាជម្លៀសថ្មីត្រូវបានដាក់ចេញសម្រាប់អ្នករស់នៅទីក្រុងស៊ីដនីរាប់ម៉ឺននាក់នៅថ្ងៃច័ន្ទទី4ខែកក្កដានេះបន្ទាប់ពីភ្លៀងធ្លាក់ឥតឈប់ឈរបានជន់លិចតំបន់ជាក្រុងជាច្រើនក្នុងទីក្រុងធំបំផុតរបស់ប្រទេសអូស្ត្រាលីដោយក្រមមន្ត្រីបានប្រមានអំពីបញ្ហាអាកាសធាតុបែបនេះបន្ថែមទៀតដែលនឹងមកដល់ប្រព័ន្ធសម្ពាធទាបដ៏ខ្លាំងមួយនៅឆ្នេរសមុទ្រភាគខាងកើតនៃប្រទេសអូស្ត្រាលីត្រូវបានគេព្យាករថានឹងនាំមកនៅភ្លៀងធ្លាក់ខ្លាំងបន្ថែមទៀតក្នុងសប្តាហ៍នេះនៅទូទាំងរដ្ឋបន្ទាប់ពីកន្លែងជាច្រើនក្នុងរដ្ឋត្រូវបានវាយប្រហារដោយភ្លៀងធ្លាក់ប្រហែល1ខែដោយមានអ្នកស្រុកប្រហែល 30,000 នាក់នៅក្នុងរដ្ឋប្រឈមមុខនឹងការជម្លៀសនៅតំបន់ជាក្រុងជាច្រើននៅភាគខាងលិចទីក្រុងស៊ីដនីទឹកចំនួនបានលិចផ្ទះកសិដ្ឋាននិងស្ពាននៅទីនោះដែលខ្លះជាលើកទី2ទី3ក្នុងឆ្នាំនេះអាជ្ញាធររដ្ឋបាននិយាយថាជាពេលវេលាដ៏លំបាកមួយសម្រាប់រយៈពេល1ខែនេះម្សៅសុបឆេហ55មាន4ខ្នាតសម្រាប់ជ្រើសរើសដូចជា17ក្រាម200ក្រាម400ក្រាមនិង800ក្រាមម្សៅសុបឆេ55អាចជួយឲ្យគ្រប់មុខម្ហូបរបស់លោកអ្នកមានរសជាតិឆ្ងាញ់ឆ្ងាញ់ជាប់ចិត្ត